ជម្រាបសួរលោកលោកស្រីបងប្អូនជនរួមជាតិទាំងអស់បាទអធិស្ឋានយឺតយ៉ាវបន្តិចបាទប្រព័ន្ធអ៊ីនធឺណិតដូចជាដើរមិនសូវស្រួលសោះតែម្ដងមិនដឹងថាត្រូវបដូរទៅប្រព័ន្ធអ៊ីនធឺណិតមួយណាសូមលោកលោកស្រីជួយអោយយោបល់ផងមើលបាទប្រព័ន្ធអ៊ីនធឺណិតមួយណាដែលដើរលឿនដល់មានភាពរអាក់រអួលគេឲ្យខ្ញុំបង5 6ខែថាវានឹងលឿនជាងមុនឥឡូវនេះបងដល់6ខែវានៅតែដដែលនេះបាទយ៉ាងណាមិញសូមស្វាគមន៍លោកលោកស្រីបងប្អូនជនរួមជាតិទាំងអស់មិត្តភ័ក្តិនៅក្នុង Facebook ក្តីក៏បងប្អូនសិក្ខាកាមទាំង lain ដែលធ្លាប់ចូលរួមកម្មវិធីបណ្ដុះបណ្ដាលជាមួយនឹងខ្ញុំបាទស្វាគមន៍បងប្អូនអរគ្នាចូលមកកម្មវិធី Simdara Live One Idea Can Change Your Life នៅក្នុងរាត្រីថ្ងៃប្រហោះនេះបាទខ្ញុំមានអារម្មណ៍រំភើបរីករាយដែលមានឱកាសចែកចាយទៅដល់បងប្អូនអរគ្នាបាទហើយសូមថ្លែងអំណរគុណនិងកោតសរសើរបងប្អូនផងដែលកន្លងមកនេះគឺមានការចូលរួមយ៉ាងច្រើនហើយជួយគ្រប់គ្រងនិងមានការ share ទៅដល់មិត្តភ័ក្តិ friend ដទៃទៀតបានយ៉ាងច្រើនកកកបាទហើយក៏មានសំណួរចម្ងល់ជាច្រើនចូលមកក្នុងកម្មវិធីរបស់ខ្ញុំឆ្លៀតនៅក្នុងឱកាសនេះខ្ញុំសូមអធិស្ឋានបងប្អូនប្រិយមិត្តរបស់យើងទាំងអស់ដែលបាន comment មកសួរនាំជាច្រើនប៉ុន្តែខ្ញុំមិនអាចយកសំណួរទាំងអស់របស់បងប្អូនអ្នកគ្នាមកធ្វើការបកស្រាយបានគ្រប់គ្នានោះទេសំខាន់បំផុតខ្ញុំសង្កេតឃើញថាមានសំណួរមួយចំនួនដូចជាមិនសូវជាច្បាស់លាស់សំណួរមួយចំនួនគ្រាន់តែសួរលេងលេងបាទខ្ញុំជ្រើសរើសតែសំណួរណាដែលពិតជាសំណួរពិតប្រាកដដែលបងប្អូនអ្នកគ្នាប្រិយមិត្តទាំងអស់កំពុងតែជាប់គាំងនៅក្នុងជីវិតរបស់យើងរាល់ថ្ងៃនៅក្នុងការងារអាជីវកម្មឬមួយក៏នៅក្នុងតំណងក្រុមគ្រួសារក្តីនឹងជ្រើសរើសយកមកសម្ដួលទាំងអស់នោះមកបកស្រាយជូនដល់បងប្អូនអរគ្នាតែប៉ុណ្ណោះឯងបាទដូច្នេះហើយក៏មិនបានគ្រប់គ្នាផងដែរបាទសូមអធិស្ឋានបាទថ្ងៃនេះខ្ញុំមុននឹងចាប់ផ្ដើមនេះខ្ញុំសូមរំលឹកដល់បងប្អូនសិក្ខាកាមមួយចំនួនដែលបានចោះឈ្មោះរួចទៅហើយជាមួយនឹងកម្មវិធី Goal Advanced Coaching Program កម្មវិធីកំណត់គោលដៅនឹងចិត្តសាស្ត្រធ្វើឲ្យគោលដៅរបស់ខ្លួនឯងនឹងคลายទៅជាការពិតនៅឯថ្ងៃទី3ទី4ខែកញ្ញាសូមរំលឹកបងប្អូនអរគ្នាផងសូមមេត្តាត្រៀមលក្ខណៈចូលរួមជាមួយនឹងខ្ញុំរយៈពេល2ថ្ងៃពេញជាកម្មវិធីមួយដែលបងប្អូនអរគ្នានឹងរំភើបនឹងមើលឃើញថាលទ្ធភាពដែលបងប្អូនអរគ្នាអាចទៅធ្វើបានអាចសម្រេចបាននៅក្នុងជីវិតរបស់យើងនឹងមានច្រើនហួសពីកម្រិតនៃការគិតរបស់យើងទៅទៀតទើបខ្ញុំដាក់ថាកម្មវិធីបង្វឹកបាទពីព្រោះនិយាយជាការបង្វឹកមួយនៅក្នុងការកំណត់គោលដៅហើយនៅសំខាន់ផុតគឺចិត្តសាស្ត្រវិធីសាស្ត្រយុទ្ធសាស្ត្រដែលធ្វើឲ្យគោលដៅដែលយើងកំណត់នោះคลายទៅជាការពិតនោះខ្ញុំសូមរងចាំជួបជាមួយនឹងខ្ញុំបាទសូមកុំភ្លេចថ្ងៃទី3ទី4ខែកញ្ញាបាទថានៅខាងមុខនេះឆាប់ខាងមុខនេះឯងនៅឯសន្តាគារតារា Airport បាទសូមរងចាំចូលរួមជាមួយនឹងខ្ញុំបាទនៅក្នុងកម្មវិធី Simdara Live នៅក្នុងរាត្រីនេះខ្ញុំសូមលើកយកនៅសំណួរចម្ងល់មួយចំនួនរបស់ប្រិយមិត្តរបស់យើងហើយខ្ញុំជឿថាវាការបកស្រាយរបស់ខ្ញុំនឹងមានចំណែកធ្វើឲ្យអ្នកដតីទៀតប្រិយមិត្តដតីទៀតជាចំណេះដឹងផងដែរនិងជាបទពិសោធន៍ផងដែរទោះបីថាបងប្អូនមិនសួរនៅចំណុចនេះក៏ដោយបាទប្រិយមិត្តរបស់យើងមួយរូបឈ្មោះថាសុធិរាបាទបងសុធិរា
ហើយនឹងមួយទៀតឈ្មោះចៅចិត្តបាទពីរអ្នកគាត់សួរប្រហាក់ប្រហែលគ្នាបាទខ្ញុំគាត់និយាយថាគាត់មានគាត់ខ្វះនៅ commitment ខ្វះនៅការបញ្ញាចិត្តខ្វះនៅការតាំងចិត្តគាត់មានភាពខ្ជិលច្រអូសនៅក្នុងខ្លួនធ្វើយ៉ាងម៉េចទៅបាត់អាភាពខ្ជិលច្រអូសហ្នឹងហើយប្អូនចៅចិត្តក៏គាត់និយាយដែរថាគាត់មានការកំណត់គោលដៅគាត់ថាបើសិនណាជាគោលដៅរបស់គាត់បានសម្រេចគាត់នឹងទទួលបានលទ្ធផលយ៉ាងម៉េចហ្នឹងទៅប៉ុន្តែការជំរុញទឹកចិត្តរបស់គាត់នឹងបានតែមួយរយៈហួយហើយក៏មានការពន្យាពេលពន្យាពេលយូរយូរទៅក៏លែងមានចំណង់ចង់ទៀតទៅសួរថាតើធ្វើយ៉ាងម៉េចដើម្បីបំបត្តិនៅអាភាពខ្ជិលច្រអូសឬមួយក៏ទម្លាប់នៅក្នុងការពន្យាពេលនៅក្នុងករណីប្អូនចៅចិត្តនោះគឺជាមេរោគមួយយើងហៅថាជាមេរោគនៃការពន្យាពេលច្រើនជាងមកមេរោគបាទជាមេរោគនៅក្នុងខ្លួនរបស់យើងនោះគឺមេរោគនៃការពន្យាពេលដែលមនុស្សភាគច្រើនរួមទាំងបងប្អូនអរគ្នាកំពុងស្ដាប់ផងដែរបាទយើងមានទម្លាប់នឹងយើងមានអាមេរោគនៅក្នុងខ្លួនរបស់យើងនឹងអញ្ចឹងសួរថាធ្វើយ៉ាងម៉េចបាទបងប្អូនត្រូវយល់ដូច្នេះទើបកន្លងមកនេះការអត្ថាធិប្បាយរបស់ខ្ញុំការផ្សព្វផ្សាយរបស់ខ្ញុំដែលពាក់ព័ន្ធជាមួយនឹងការអភិវឌ្ឍខ្លួនឯងហ្នឹងកម្មវិធីអភិវឌ្ឍខ្លួនឯងពីខាងក្នុងទៅនេះហើយដែលខ្ញុំតែងនិយាយទៀតថាភាពជោគជ័យរបស់មនុស្សយើងនោះគឺវាត្រូវការកត្តាចិត្តសាស្ត្រនិងយុទ្ធសាស្ត្រឬមួយក៏ចំណេះដឹងនិងជំនាញនឹងត្រូវការទាំងពីរនឹងប៉ុន្តែខ្ញុំនិយាយថាចំណេះដឹងដែលយើងទទួលបានយើងរៀននៅសាលាយើងរៀនបានច្រើនមកនេះយើងដឹងថាអ្វីដែលត្រូវធ្វើយើងបានកំណត់គោលដៅយើងដឹងថាអ្វីដែលត្រូវធ្វើប៉ុន្តែដល់ពេលដែលជាក់ស្ដែងនេះការធ្វើជាក់ស្ដែងរបស់យើងនេះគឺយើងអត់ធ្វើទៅតាមអ្វីដែលយើងដឹងនោះទេយើងអត់ធ្វើទៅតាមអ្វីដែលជាចំណេះដឹងជាជំនាញរបស់យើងនោះទេតែយើងធ្វើទៅតាមទម្លាប់របស់មនុស្សម្នាក់ច្រើនជាងបាទទើបការអភិវឌ្ឍខ្លួនឯងហ្នឹងគឺការវឹកវើខ្លួនឯងនេះគឺជាកត្តាសំខាន់ដែលបងប្អូនអរគ្នាត្រូវយល់ហើយចាប់ផ្ដើមឲ្យតម្លៃចាប់ផ្ដើមពីថ្ងៃនេះទៅនេះគឺវិនិយោគទៅលើការអភិវឌ្ឍខ្លួនឯងហ្នឹងបាទដូច្នេះហើយវាឡើងពាក់ព័ន្ធជាមួយនឹងថាអត់មានជំនាញអត់មានចំណេះដឹងអត់មានឱកាសទៀតហើយតែពាក់ព័ន្ធទៅលើថានេះមានអារម្មណ៍ចង់ក៏ធ្វើទៅតែដល់ពេលធ្វើបានមួយរយៈក៏ពជាពេលចាំថ្ងៃស្អែកចាំសិនរហូតដល់លែងចង់ទៅអានឹងគឺជាបញ្ហាជាកត្តាដែលពាក់ព័ន្ធជាមួយនឹងចិត្តសាស្ត្ររបស់មនុស្សយើងរបស់ខ្លួនឯងនឹងដែលខ្ញុំបានចែកចាយជាច្រើនកន្លងមកអញ្ចឹងដំណោះស្រាយធ្វើម៉េចដំណោះស្រាយបងប្អូនអរគ្នាត្រូវធ្វើការបន្តវឹកហាត់ខ្លួនឯងតទៅទៀតឲ្យវាមានទម្លាប់មួយនៅក្នុងការដែលយើងអាចស្ដារអារម្មណ៍របស់ខ្លួនឯងឡើងវិញទម្លាប់មួយដែលវាคล้ายទៅជាប្រព័ន្ធដោយស្វ័យប្រវត្តិនោះដែលខ្ញុំបានចែកចាយថាការប្រណិប័តនៅក្នុងការបញ្ចេញសកម្មភាពនៅក្នុងជីវិតរបស់យើងនៅក្នុងរាងកាយរបស់យើងរាល់ថ្ងៃយើងធ្វើអ្វីមួយនេះវាជាប្រព័ន្ធមួយស្វ័យប្រវត្តិដែលដកជាប់នៅក្នុងអារម្មណ៍នៅក្នុងផ្នែកគំនិតរបស់យើងស្វ័យប្រវត្តិមិនមែនអ្វីដែលបងប្អូនអរគ្នាចេះនោះទេតែអ្វីដែលយើងជាទម្លាប់ជា system ជា program ជាកម្មវិធីមួយដែលដកជាប់ពីអតីតកាលមកនេះដែលវាជំរុញឲ្យយើងធ្វើដោយស្វ័យប្រវត្តិទោះបីបងប្អូនដឹងអ្វីដែលត្រូវធ្វើប៉ុន្តែដល់ពេលយើងមកធ្វើទៅតាមអ្វីដែលជាទម្លាប់របស់យើងនេះទើបអានេះដែលយើងត្រូវមកធ្វើការវឹកហាត់នៅក្នុងការផ្លាស់ប្ដូរនៅអាទម្លាប់របស់យើងកន្លងមកនេះទម្លាប់ចាស់ទម្លាប់ណា
ឬមួយក៏វឹកហាត់នៅក្នុងការចាត់ចែងនៅអារម្មណ៍ដែលរារាំងផ្នត់គំនិតដែលរារាំងប្រព័ន្ធជំនឿដែលរារាំងរបស់យើងនេះដែលវាមិនឲ្យយើងទៅមុខឬមួយក៏វាតែងតែរារាំងយើងមិនឲ្យយើងបញ្ចេញសកម្មភាពនេះអានេះដែលជាកត្តាដែលបងប្អូនអរគ្នាត្រូវយល់ថាការបន្តអភិវឌ្ឍការបន្តវឹកហាត់ទៅលើអារម្មណ៍ទៅលើផ្នត់គំនិតទៅលើរាងកាយទៅលើទម្លាប់របស់យើងនេះដែលខ្ញុំនិយាយពាក់ព័ន្ធថាសរុបទាំងមូលមកគឺការអភិវឌ្ឍលើខ្លួនឯងនឹង personal development ហ្នឹងមិនមែនតែបងប្អូនអរគ្នានោះទេរួមទាំងខ្ញុំរួមទាំងអ្នកដតីផងដែរដរាបណាបងប្អូនអរគ្នានិងខ្ញុំយើងនៅតែជាមនុស្សបាទយើងនៅតែជាមនុស្សនៅមានជីវិតនេះយើងជៀសមិនផុតពីការទទួលរងនៅឥទ្ធិពលផ្សេងៗពីខាងក្រៅហើយយើងគឺជាសត្វលោកមួយប្រភេទដែលយើងប្រណិប័តយើងបច្ចេកសកម្មភាពពាក់ព័ន្ធទៅនឹងទម្លាប់អ្វីដែលយើងធ្វើជាប្រចាំមួយរយៈវាคล้ายទៅជាទម្លាប់คล้ายទៅជាភាពស៊ំរបស់យើងដោយអត់ដឹងខ្លួនយើងរស់នៅក្នុងភាពស៊ំហ្នឹងអញ្ចឹងអ្វីដែលជាគន្លឹះគឺបងប្អូនត្រូវដឹងថាបើសិនជាយើងភ្លេចខ្លួនបាទយើងភ្លេចខ្លួនយើងនឹងទៅដល់កន្លែងមួយដែលយើងមានភាពស៊ំដែលយើងសប្បាយចិត្តដែលយើងឡើងរីកចម្រើនទៅទៀតហើយយើងឡើងខំទៅទៀតហើយយើងទៅដល់កន្លែងមួយដែលយើងហៅថាភាសាអង់គ្លេសថា completion ហ្នឹងគឺយើងសប្បាយចិត្តនឹងទទួលបានអ្វីដែលយើងទទួលបានហើយយើងភ្លេចខ្លួនយើងធ្វើតែត្រឹមតែប៉ុណ្ណឹងហើយយើងទទួលបានលទ្ធផលដដែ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 លហ្នឹងប៉ុន្តែការអភិវឌ្ឍខ្លួនឯងការវិនិយោគទៅលើការដោះខាត់ខ្លួនឯងនេះគឺធ្វើឲ្យបងប្អូនអរគ្នាដឹងថាហ្នឹងជាបញ្ហាដូច្នេះបងប្អូនត្រូវតែបន្តកុំឲ្យនៅស្ងៀមឲ្យសោះគឺបងប្អូនត្រូវបន្តដោះខាត់ work hard ខ្លួនឯងតទៅទៀតឧទាហរណ៍ថាបងប្អូនលើកសាច់ដុំអញ្ចឹងបងប្អូនទៅហាត់ប្រានទៅក្លបហាត់ប្រានបងប្អូនលើកដុំដៃដើម្បីយកសាច់ដុំហ្នឹង work out ដើម្បីយកមានសាច់ដុំហ្នឹងអញ្ចឹងបងប្អូនធ្វើមួយរយៈវាចាប់ផ្ដើមមានភាពដូចថាឈឺឆ្អឹងឆ្អែងឈឺសាច់ដុំយើងហើយអញ្ចឹងយើងក៏សម្រាកវាសិនយើងថាចាំឲ្យវាបាត់សិនសិនយើងទៅ work hard ទៀតតែដល់ពេលវាបាត់ឈឺជួនកាលបងប្អូនឡើងចង់ទៅទៀតពីព្រោះពេលដែលទៅម្ដងនោះវាត្រឡប់ទៅដល់កន្លែងមួយដែលមានភាពជឿចាប់ហើយពេលបងប្អូនសម្រាកម្ដងសម្រាកនោះវាវិលត្រឡប់មកអាភាពស៊ំដូចពីមុនវិញដដែលសកតាសំខាន់ផុតគឺបងប្អូនត្រូវទម្លុះត្រូវទម្លាយនៅអ្វីដែលជាភាពស៊ំដែលជាដែនកំណត់ដែលយើងរស់នៅរាល់ថ្ងៃនេះឲ្យវាហួសពីកម្រិតហ្នឹងឲ្យយើងទៅស៊ំទៅនឹងកម្រិតមួយផ្សេងទៀតទើបយើងមានការរីកចម្រើននៅក្នុងជីវិតរបស់យើងរាល់ថ្ងៃខ្ញុំក៏ចែកចាយដល់បងប្អូនអរគ្នាខ្ញុំរាល់ថ្ងៃនេះអ្វីដែលខ្ញុំវឹកហាត់រាល់ថ្ងៃសម្រាប់ខ្លួនឯងខ្ញុំដឹងថាខ្ញុំដឹងអំពីគោលការណ៍ហ្នឹងខ្ញុំដឹងអំពីចិត្តសាស្ត្រហ្នឹងរបស់រាងកាយរបស់មនុស្សហ្នឹងអញ្ចឹងសូម្បីតែខ្ញុំឥឡូវនេះខ្ញុំអាយុដល់ទៅ47ឆ្នាំទៅហើយអញ្ចឹងវ័យរបស់ខ្ញុំរាងកាយរបស់ខ្ញុំសូមអធិស្ឋានបាទបងប្អូនអរគ្នាវាមានភាពរអាក់រអួលពាក់ព័ន្ធប្រព័ន្ធអ៊ីនធឺណិតបន្តិចបាទអញ្ចឹងខ្ញុំដឹងថាប្រព័ន្ធរាងកាយរបស់ខ្ញុំវាឆាប់មានភាពស្ពឹកស្ពន់ខ្លាំងដូច្នេះពេលឧទាហរណ៍ពេលព្រលឹមឡើងយើងងើបពីគេងឡើងបងប្អូនត្រូវតែបន្តវឹកហាត់យាហោចក៏បងប្អូនត្រូវធ្វើម៉េចហាត់ប្រានបញ្ចេញសកម្មភាពដើម្បីកុំឲ្យវាមានភាពស្ពឹកស្ពន់នៅក្នុងរាងកាយរបស់យើងបើមិនជាព្រលឹមឡើងបងប្អូនធ្វើអត់បានទេល្ងាចឡើងបងប្អូនចំណាយពេល15នាទីទៅ30នាទីបងប្អូនវឹកហាត់មិនចាំបាច់ដល់ថ្នាក់ថាបងប្អូនទៅលើកដុំដៃឬមួយក៏ហាត់អីដល់ខ្លាំងខ្លានោះទេតែធ្វើម៉េចឲ្យបងប្អូនអស់នេះមានសកម្មភាពបងប្អូនអាចរត់បងប្អូនអាចដើរដើរដោយលឿនបាទបញ្ចេញសកម្មភាពកុំឲ្យវា
កាលណាយើងភ្លេចខ្លួនមួយរយៈរាងកាយរបស់យើងវាមានភាពស្ពកស្ពន់កាលណារាងកាយរបស់យើងមានភាពស្ពកស្ពន់សតិរបស់យើងនេះអារម្មណ៍របស់យើងផ្នែកខួរក្បាលរបស់យើងក៏វាមានភាពស្ពកស្ពន់នេះឯងដែលជាគន្លឹះបាទរាងកាយនិងផ្នែករាងកាយនិងខួរក្បាលបាទរាងកាយនិងខួរក្បាលនេះគឺវាមានភាពជាប់គ្នាដោយសរសៃប្រសាទអញ្ចឹងកាលណារាងកាយយើងស្ពកស្ពន់ខួរក្បាលរបស់យើងស្ពកស្ពន់បាទសូមបងប្អូនតែប៉ុតវាមានគន្លឹះច្រើនដែលខ្ញុំមិនអាចបកស្រាយបានដល់បងប្អូនអរគ្នាទេប៉ុន្តែចំណុចមួយបងប្អូនអាចយកទៅអនុវត្តបានតែម្ដងគឺរាងកាយបាទរាងកាយនិងខួរក្បាលសូមបងប្អូនចាំណារាងកាយនិងខួរក្បាលនោះវាមានភាពផ្សារភ្ជាប់គ្នាដោយសរសៃប្រសាទភ្ជាប់គ្នាដោយសរសៃប្រសាទកាលណាយើងរាងកាយយើងមានភាពស្ពកស្ពន់ខួរក្បាលរបស់យើងក៏វាមានភាពស្ពកស្ពន់កាលណាអារម្មណ៍របស់យើងនេះវាមានភាពបាក់ទឹកចិត្តឬមួយក៏វាស្ថិតក្នុងស្ថានភាពណាមួយអញ្ចឹងវាស៊ីគ្នាជាមួយនឹងស្ថានភាពរបស់រាងកាយរបស់យើងអញ្ចឹងអ្វីដែលបងប្អូនត្រូវធ្វើការហ្វឹកហាត់គឺបងប្អូនធ្វើម៉េចឲ្យកាយសម្បទារបស់យើងវាមានភាពស្វាហាប់វាមានភាពរឹងមាំវាមានភាពយើងហៅថាបត់បែនបាន flexible បាទវាមានភាពរស់រវើកកុំឲ្យវាមានភាពស្ពឹកស្ពន់កាលណាវាមានភាពស្ពឹកស្ពន់គឺធ្វើឲ្យខួរក្បាលរបស់យើងស្ពឹកស្ពន់ហើយអ្វីដែលខ្ញុំចង់ចែកចាយទៅដល់ប្អូនសុធារាក្តីក៏ប្អូនចែកចិត្តក្តីគឺភាពខ្ជិលច្អោះភាពខ្ជិលហ្នឹងគឺជាភាពស្ពឹកស្ពន់មួយភាពខ្ជិលហ្នឹងគឺភាពស្ពឹកស្ពន់មួយភាពការពន្យាពេលហ្នឹងគឺជាភាពស្ពឹកស្ពន់មួយគឺជាមេរោគមួយជាអារម្មណ៍មួយតែអារម្មណ៍អវិជ្ជមានអញ្ចឹងភាពស្ពឹកស្ពន់ជួនកាលបងប្អូនសុធារាមិនមែនអ្នកខ្ជិលទេមិនមែនទេប៉ុន្តែបងប្អូនអាចអត់ដឹងថាជាងស្ថិតនៅក្នុងស្ថានភាពមួយរាងកាយរបស់យើងនោះវាមានភាពស្ពឹកស្ពន់ឧទាហរណ៍ថាបងប្អូនអង្គុយកន្លែងណាមួយរៀងយូរបន្តិចទៅអង្គុយលេងអ៊ីនធឺណិតអង្គុយលេងទូរស័ព្ទរៀងយូរបន្តិចទៅយើងភ្លេចខ្លួនស្រាប់តែរាងកាយរបស់យើងវាមានភាពស្ពឹកស្ពន់បាទដល់ពេលវាមានភាពស្ពឹកស្ពន់យើងគិតថាដូចជាអត់ចង់ធ្វើអីតែម្ដងបាទយើងអត់ចង់ធ្វើអីទេជាពិសេសដូចពេលព្រលឹមឡើងពេលដែលបងប្អូនអស់គ្នាភ្ញាក់ពីគេងដឹងខ្លួនឡើងមិនទាន់ភ្ញាក់ដឹងខ្លួនឡើងពុំនេះរាងកាយរបស់បងប្អូនអស់គ្នានិងខ្ញុំស្ថិតនៅក្នុងភាពស្ពឹកស្រពន់ពីព្រោះមួយរយៈតាំងពីយើងញ៉ាំចូលគេងរហូតដល់ព្រលឹមឡើងវាចូល8 9 10ម៉ោងនេះរាងកាយរបស់យើងនៅលើក្រែងាកចុះងាកឡើងងាកចុះងាកឡើងហ្នឹងគឺវាមានភាពស្ពឹកស្ពន់ហើយពេលហ្នឹងគឺបងប្អូនអរគ្នានិងខ្ញុំនិងអ្នកដទៃទៀតអត់មានអ្នកណាគេចង់ធ្វើអីនោះទេដែលយើងហៅថាខ្ជិលហ្នឹងតាមពិតខ្ជិលហ្នឹងគឺជាស្ថានភាពនៃភាពស្ពឹកស្ពន់របស់រាងកាយរបស់យើងច្រើនជាងវាផ្ដើមចេញពីស្ថានភាពរាងកាយរបស់យើងច្រើនជាងអញ្ចឹងអ្វីដែលបងប្អូនត្រូវធ្វើបងប្អូនត្រូវហ្វឹកហាត់នៅទម្លាប់មួយគឺម៉ោងណាដែលបងប្អូនត្រូវភ្ញាក់ឧទាហរណ៍បើសិនជាបងប្អូនដាក់នាឡិការោលម៉ោង6ព្រឹកឬមួយម៉ោង7ព្រឹកពេលនេះការរោលពឹបទូបីថាបងប្អូនអត់ចង់ងើបក៏ដោយរាងកាយរបស់យើងស្ពឹកស្ពន់អត់ចង់ងើបប៉ុន្តែបងប្អូនអស់នេះត្រូវវឹកហាត់ឲ្យវាមានទម្លាប់មួយគឺដល់ពេលនោះគឺយើងងើបតែម្ដងដល់ពេលនោះគឺយើងងើបតែម្ដងអាហ្នឹងគឺជាគន្លឹះមួយបាទគន្លឹះមួយដែលបងប្អូនអស់នេះអាចស្ដារអារម្មណ៍របស់ខ្លួនឯងឲ្យរួចផុតពីភាពស្ពឹកស្ពន់ពីការពន្យាពេលបានប៉ុន្តែទូបីយ៉ាងម៉េចក៏ដោយខ្ញុំអាចបកស្រាយបានត្រឹមតែប៉ុណ្ណឹងតែសរុបមកគឺអ្វីវានៅលើទម្លាប់របស់យើងបាទអញ្ចឹងការបាក់ទឹកចិត្តវាជាទម្លាប់ភាពស្ពឹកស្ពន់វាជាទម្លាប់
ការពន្យាពេលវាជាទម្លាប់វាជាទម្លាប់បាក់ទឹកចិត្តវាជាទម្លាប់ហើយបងមិនមែនបងប្អូនអស់គ្នាមិនដឹងថាបងប្អូនបាក់ទឹកចិត្តទេប៉ុន្តែនៅពេលបាក់ហើយសួរថាយើងវាមានទម្លាប់ស្ដារទឹកចិត្តយើងឡើងវិញអត់យើងត្រូវការទម្លាប់មួយទៀតមកនរណាក៏វាមាននរណាក៏នឹងឈានទៅដល់ដំណាក់កាលមួយដែលយើងបាក់ទឹកចិត្តដែរធម្មពលរបស់យើងវាធ្លាក់ចុះអគុយរបស់យើងវាអ៊ីវនរណាក៏ទៅដល់ដំណាក់កាលនោះដែរប៉ុន្តែអ្នកដែលជោគជ័យអ្នកដឹកនាំគេមានទម្លាប់មួយគឺទៅដល់នឹងគេដឹងថាអស់ហើយអញ្ចឹងគេមានទម្លាប់មួយគឺស្ដារធម្មពលរបស់យើងឡើងវិញទម្លាប់មួយគឺពេលដែលយើងទូរស័ព្ទយើងចិត្តអស់ថ្មយើងមិនយើងមានអា power bank ជំនួសយើងមួយក៏យើងមាន charger ជំនួសចិត្តអស់ថ្មឆាចចិត្តអស់ថ្មឆាចចិត្តអស់ថ្មឆាចកុំបដោយឲ្យវាអស់កុំបដោយវារលត់តែម្ដងអញ្ចឹងនៅក្នុងជីវិតរបស់យើងដូចគ្នាបងប្អូនដឹងថាអើយើងខ្ជិលហើយយើងខ្ជិលហើយបងប្អូនដឹងថាម៉េចខ្ជិលហើយអញ្ចឹងដូចព្រីបានទៅអស់អគុយអញ្ចឹងអូអស់អគុយហើយបាទអស់អគុយហើយចេះថាម៉េចឆាចអស់ហើយអស់ថ្មឆាចអូខ្ជិលហើយឆាចអូពយាពេលហើយធ្វើម៉េចឆាចអានេះគឺជាគោលការណ៍ខ្លះៗដែលខ្ញុំចង់ចែកចាយយកដល់បងប្អូនអ្នកនេះអញ្ចឹងឆាចជួនកាលការឆាចបងប្អូនអ្នកនេះភាពស្ពឹកស្ពន់បងប្អូនឆាចយ៉ាងម៉េចមិនមែនបងប្អូនត្រូវការជំនាញឬមួយក៏ត្រូវការសញ្ញាបត្រអីផ្សេងទៀតទេឆាចជួនកាលបងប្អូនត្រូវធ្វើម៉េចកលឹកទី1ដែលខ្ញុំចែកចាយយកនេះនៅក្នុងចំណោមកលឹកទាំង lain នៅក្នុងកម្មវិធីប្រុសប្រាប់ខ្ញុំកលឹកទី1ដែលខ្ញុំចែកចាយនេះពេលបងប្អូនមានភាពស្ពឹកស្ពន់បងប្អូនកុំនៅក្នុងស្ថានភាពនឹងទៀតគំនៅក្នុងស្ថានភាពនឹងទៀតបងប្អូនអាចងើបឈរឡើងបងប្អូនអាចដើរបងប្អូនអាចរត់បងប្អូនអាចលោតឬមួយក៏បងប្អូនធ្វើការហាត់ប្រាណជាប្រចាំការណាធ្វើការហាត់ប្រាណជាប្រចាំជាងរាងកាយរបស់យើងវាមានភាពបត់បែនវាមានកាយសម្បទារបស់យើងរឹងប៉ឹងជាងអារម្មណ៍របស់យើងមានការផ្លាស់ប្ដូរជាងភាពខ្ជិលច្អុសហ្នឹងអារម្មណ៍ហ្នឹងក៏វាអាចបាត់ទៅក្នុងរយៈពេលហ្នឹងទៅបាទនេះគឺជាចំណុចមួយបាទហើយសំខាន់បំផុតគឺបងប្អូនទាំងអស់គ្នាយកអ្វីដែលខ្ញុំចែកចាយនេះយកទៅអនុវត្តបាទយកទៅអនុវត្តគឺខណៈធ្លាក់ចុះបាក់ទឹកចិត្តឆាចថ្មខ្លួនឯងឡើងវិញពីព្រោះអាហ្នឹងវាជាអារម្មណ៍ហើយបងប្អូនអត់អាចខាងមានវិធីណាមួយដែលធ្វើឲ្យយើងហៅថាកុំឲ្យមានការបាក់ទឹកចិត្តគឺកាលណាបងប្អូនអរគ្នានឹងខ្ញុំនៅតែជាមនុស្សយើងមានអារម្មណ៍បាក់ទឹកចិត្តអារម្មណ៍ភ័យអារម្មណ៍ព្រួយអារម្មណ៍អស់អារម្មណ៍រំភើបអារម្មណ៍ខ្លាចវាជាអារម្មណ៍សុបាយអារម្មណ៍មានសេចក្តីសុខអារម្មណ៍រំជើបរំជួលវាជាអារម្មណ៍ថាសូមបងប្អូននេះចងចាំថាវាជាអារម្មណ៍អញ្ចឹងកាលណាយើងនៅមានជីវិតយើងនៅតែជាមនុស្សយើងមានជីវិតយើងនៅមានអារម្មណ៍ហ្នឹងបងប្អូនអរគ្នានឹងខ្ញុំនិងអ្នកដទៃទៀតយើងទទួលបទពិសោធន៍នៅក្នុងអារម្មណ៍ហ្នឹងពីមួយដំណាក់កាលទៅមួយដំណាក់កាលពីមួយដំណាក់កាលទៅមួយដំណាក់កាលតែនៅពេលដែលបងប្អូនអរគ្នាយើងធ្វើការវឹកហាត់បានច្រើនយើងអភិវឌ្ឍខ្លួនឯងបានច្រើនអញ្ចឹងយើងអាចកាច់ចង្កូតបាទយើងអាចកាច់ចង្កូតក្នុងជីវិតរបស់យើងបានទៅដល់កន្លែងអារម្មណ៍ហ្នឹងយើងចេះចាត់ចែងយើងដឹងថាអារម្មណ៍ហ្នឹងរៀងធ្លាក់ចុះថ្មយើងចង់អស់ហើយយើងត្រូវឆាតយើងត្រូវធ្វើយ៉ាងម៉េចយើងត្រូវធ្វើដើម្បីស្ដារអារម្មណ៍របស់យើងឡើងវិញបាននេះឯងដែលខ្ញុំចង់ចែកចាយជូនដល់បងប្អូនអរគ្នាជាពិសេសប្រិយមិត្តរបស់យើងឈ្មោះសុធារានិងចៅចិត្តបាទចំណុចកន្លែងហ្នឹងបាទសូមបងប្អូនយកទៅអនុវត្តខ្ញុំធានាថាបងប្អូនអរគ្នានឹងឃើញលទ្ធផលរីឯសំណួរទី2របស់ប្រិយមិត្តរបស់យើងឈ្មោះផនថាបាទឈ្មោះផនថាគាត់និយាយថាមានវិធីគាត់សួរថាមានវិធីអ្វីធ្វើឲ្យការគិតរបស់យើងនឹងយកទៅអនុវត្តទទួលបានជោគជ័យមានវិធីអ្វីបាទគាត់មានគំនិតប៉ុន្តែមិនដឹងថាក្រោយពីមានគំនិតទៅហើយចេះតែមានគំនិតប៉ុន្តែធ្វើម៉េចអាគំនិតយើងនេះយកទៅធ្វើមានវិធីសាស្ត្រយ៉ាងម៉េចដើម្បីយកទៅអនុវត្តនោះទទួលបានលទ្ធផលបាទ
ចឹងអ្វីដែលខ្ញុំអាចចែកចាយបាននៅរូបមន្តមួយគឺទី1អ្វីអ្វីក៏ដោយបាទអ្វីក៏ដោយដែលកើតឡើងចេញជារូបរាងចេញជាលទ្ធផលនេះគឺទី1គឺកើតឡើងចេញចាប់ផ្ដើមដំបូងបំផុតពីការដែលយើងមានគំនិតអញ្ចឹងយើងត្រូវប្រើឥទ្ធិពលនៃគំនិតរបស់យើង the power of idea ហ្នឹង the power of idea អញ្ចឹងយើងមានគំនិតប៉ុន្តែយើងមានគំនិតមួយវាអត់តន់ចេញវាអត់តន់ចេញទៅជារូបរាងនោះទេបាទវាអត់តន់ចេញទៅជារូបរាងនោះទេលុះត្រាតែយើងបញ្ចេញសកម្មភាពអនុវត្តយកវាទៅអនុវត្តយើង turn the idea ហ្នឹង into action យកវាហ្នឹងទៅអនុវត្តប៉ុន្តែនៅពេលដែលយើងយកវាទៅអនុវត្តយើងត្រូវការចំណេះដឹងត្រូវការជំនាញជាក់លាក់នៅក្នុងអ្វីដែលស៊ីគ្នាជាមួយនឹង idea របស់យើងហ្នឹងអញ្ចឹងយកវាទៅអនុវត្តចំណេះដឹងនិងជំនាញដែលជាក់លាក់ប៉ុន្តែចំណុចមួយដែលសំខាន់ដែលខ្ញុំប្រាប់បងប្អូនអស់គ្នាអញ្ចឹងទៅនរណាណាក៏ដឹងដែរនរណាណាក៏ដឹងដែរថាអឺមានគំនិតតើតើយើងអនុវត្តមានគំនិតតើតើយើងបញ្ចេញសកម្មភាពអនុវត្តទើបយើងទទួលបានលទ្ធផលនរណាក៏ដឹងដែរបាទប៉ុន្តែបងប្អូនអរគ្នាអាចខ្វះនៅកន្លឹះមួយអាចខ្វះនៅកន្លឹះមួយដែលជាចំណុចសំខាន់ដែលជាចំណុចដែលធ្វើឲ្យមានការផ្លាស់ប្ដូរនោះគឺរាល់គំនិតទាំងអស់រាល់គំនិតទាំងអស់យើងមិនមែនគ្រាន់តែមានចំណេះដឹងជំនាញហើយយកទៅអនុវត្តបញ្ចេញសកម្មភាពនោះទេប៉ុន្តែរាល់គំនិតទាំងអស់អាចក្លាយទៅជាការពិតបានលុះត្រាតែបងប្អូនអរគ្នានឹងមានប្រព័ន្ធជំនឿនឹងមានប្រព័ន្ធតម្លៃដែល support ដែលវាស៊ីគ្នាបាទបងប្អូនមានគំនិតលុះត្រាដល់បងប្អូនអស់គ្នាមានប្រព័ន្ធជំនឿមានជំនឿដែល support មានជំនឿដែលជំរុញជំនឿដែលជឿជាក់ទៅលើគំនិតហ្នឹងហើយនឹងប្រព័ន្ធតម្លៃដែលវាស៊ីគ្នាហ្នឹងទើបយើងយកទៅអនុវត្តយើងទទួលបានលទ្ធផលអ្នកដែលមានគំនិតហើយអត់ចេញលទ្ធផលគាត់បញ្ចេញសកម្មភាពដែរប៉ុន្តែគាត់បោះបង់ចោលកដាទីមិនមែនគាត់អត់ចេះមិនមែនគាត់អត់មានជំនាញប៉ុន្តែគាត់អត់មានជំនឿអត់មានអាប្រព័ន្ធជំនឿនិងប្រព័ន្ធតម្លៃដែល support ទៅលើអាជំនឿទៅលើគំនិតរបស់គាត់អញ្ចឹងបងប្អូនផនថានិងបងប្អូនជនរួមចិត្តដតីទៀតប្រិយមិត្តរបស់យើងសូមចងចាំគំនិតនរណាណាក៏មានដែរបាទប៉ុន្តែគំនិតទាំងអស់ត្រូវតែsupport ត្រូវតែមានអាប្រព័ន្ធឧបគមត្រមួយគឺប្រព័ន្ធជំនឿដែលជំរុញបាទយើងជឿហ្មងថាអានឹងអាចខ្លាយទៅជាការពិតបានអានឹងយើងអាចធ្វើបានហ្មងហើយនឹងប្រព័ន្ធតម្លៃដែលយើងឲ្យតម្លៃទៅលើអ្វីដែលយើងមានគំនិតហ្នឹងថាឲ្យវាស៊ីគ្នាបាទអញ្ចឹងបើសិនជាយើងមានគំនិតឧទាហរណ៍ថាយើងមានគំនិតផុសចេញមកយើងចង់ធ្វើអាជីវកម្មមួយបាទយើងចង់ខ្លាយទៅជាអ្នកវិនិយោគអចលនៈទ្រព្យបាទយើងចង់ខ្លាយទៅជាធ្វើអាជីវកម្មអចលនៈទ្រព្យឧទាហរណ៍អញ្ចឹងយើងមានគំនិតហ្នឹងបាទប៉ុន្តែយើងគិតចុះគិតឡើងគិតចុះគិតឡើងប្រព័ន្ធជំនឿរបស់យើងវាចេញមកប្រាប់ថាមិនអាចធ្វើបានទេពីព្រោះខ្ញុំនៅក្មេងបាទបងប្អូនចាំហីប្រព័ន្ធជំនឿហ្នឹងខ្ញុំនៅក្មេងពេកខ្ញុំចាស់ពេកខ្ញុំជាស្ត្រីខ្ញុំអត់ទាន់មានលុយខ្ញុំអត់ទាន់មានបទពិសោធន៍ពីព្រោះស្ថានភាពនយោបាយมันល្អពីព្រោះស្ថានភាពសេដ្ឋកិច្ចมันល្អពីព្រោះក្រុមគ្រួសាររបស់ខ្ញុំมัน support มันគ្រប់គ្រងខ្ញុំពីព្រោះភរិយារបស់ខ្ញុំมันគ្រប់គ្រងខ្ញុំពីព្រោះអ្នកដតីគេប្រាប់ថាអាជីវកម្មហ្នឹងมันល្អខ្ញុំអត់លុយអញ្ចឹងយើងមានគំនិតយើងមានគំនិតប៉ុន្តែប្រព័ន្ធជំនឿរបស់យើងវាអត់គ្រប់គ្រងប្រព័ន្ធជំនឿរបស់យើងវាអត់ជំរុញប្រព័ន្ធជំនឿរបស់យើងបង្អាក់បាទ
បងប្អូនបាទយល់អ្វីដែលខ្ញុំនិយាយបាទបងប្អូនអននេះនេះគឺជាអាចកំបាំងអញ្ចឹងបងប្អូនមានគំនិតធ្វើយ៉ាងម៉េចធ្វើយ៉ាងម៉េចដើម្បីឲ្យគំនិតរបស់យើងនឹងក្លាយជាការពិតបងប្អូនត្រូវកសាងប្រព័ន្ធជំនឿមួយនិងប្រព័ន្ធតម្លៃមួយដែលវាឲ្យវាស៊ីគ្នាជាមួយនឹងជំនឿឲ្យវាគ្រប់ត្រសួរថាកសាងយ៉ាងម៉េចបងប្អូនត្រូវ train យ៉ាងម៉េចត្រូវវឹកហាត់ខួរក្បាលរបស់យើងត្រូវបង្វឹកខួរក្បាលរបស់យើងបាទត្រូវបង្វឹកខួរក្បាលរបស់យើងឲ្យវាមានប្រព័ន្ធជំនឿដែលគ្រប់ត្រនៅគំនិតរបស់យើងហើយសំខាន់បងប្អូនយកទៅអនុវត្តសំខាន់ទៅលើសំខាន់ចុងក្រោយគឺបញ្ចេញសកម្មភាពអនុវត្តបាទប៉ុន្តែផ្ទុយទៅវិញបើសិនណាជាបងប្អូនអរគ្នាមិនមានប្រព័ន្ធជំនឿដែលគ្រប់ត្រទេបាទមិនមានប្រព័ន្ធជំនឿដែលគ្រប់ត្រទេបងប្អូនដឹងថាអូខ្ញុំមានគំនិតណាអោះរៀបចំផែនការធ្វើយ៉ាងម៉េចអីយ៉ាងម៉េចបងប្អូនចេះធ្វើប៉ុន្តែបងប្អូនបានធ្វើបានត្រឹមតែពាក់កណ្ដាលទីបងប្អូនបោះបង់ចោលហេតុនេះបានបោះបង់ចោលមិនមែនអត់គំនិតឯណាមានគំនិតមិនមែនអត់ចំណេះដឹងឯណាមានចំណេះដឹងមិនមែនអត់ជំនាញឯណាមានចំណេះប៉ុន្តែនៅពាក់កណ្ដាលផ្លូវនេះគឺប្រព័ន្ធជំនឿរបស់យើងវាបង្អាក់វាប្លុកយើងថាមិនអាចវាអញ្ចេះវាអញ្ចោវាអញ្ចេះវាអញ្ចោពីព្រោះអញ្ចេះពីព្រោះអញ្ចោចេញហេតុចេញផលចេញរាល់លេះដោះសាររាល់ការល្អល្ទាំការឡើងមកអានឹងដែលជាប្រព័ន្ធចិត្តសាស្ត្រអានឹងដែលជាប្រព័ន្ធផ្នែកគំនិតដែលបងប្អូនអរគ្នាត្រូវយល់ឲ្យច្បាស់ត្រូវវិនិយោគទៅលើការបង្វឹកខួរក្បាលរបស់យើងនេះអភិវឌ្ឍរាងកាយរបស់យើងនេះឯងសូមបងប្អូនចងចាំនៅចំណុចកន្លែងហ្នឹងបាទអញ្ចឹងនេះជាសំណួរទី2បាទរបស់បងផនថាខ្ញុំជឿជាក់ថាបងប្អូនអរគ្នាទទួលបានការយល់ដឹងច្រើនអំពីការអត្ថាធិប្បាយរបស់ខ្ញុំនឹងឯងបាទអញ្ចឹងខ្ញុំចង់ឲ្យមានការឆ្លងឆ្លើយគ្នាបន្តិចទោះបីថាយើងមិនអាចនិយាយឆ្លងឆ្លើយបានតែបងប្អូនអាចខមមិននៅក្នុងជាមួយនឹងយើងខ្ញុំមកថាបងប្អូនយល់ឬមិនយល់ដោយប្រការណាមួយទៅអូខេសំណួរទី3របស់ប្រិយមិត្តរបស់យើងបាទប្រិយមិត្តរបស់យើងមករូបគាត់ឈ្មោះនីសុខានីសុខាបងនីសុខាមានបានចូលរួមនេះស្មាននេះបាទគាត់និយាយថាបងនីសុខាគាត់និយាយថាគាត់ដឹងថាអាជីវកម្មមួយទទួលបានជោគជ័យលុះត្រាតែអ្នកធ្វើអាជីវកម្មហ្នឹងមានគំនិតថ្មីថ្មីគាត់ថាខ្ញុំដឹងថាការធ្វើអាជីវកម្មមួយទទួលបានជោគជ័យលុះត្រាតែអ្នកធ្វើអាជីវកម្មហ្នឹងមានគំនិតថ្មីថ្មីរៀងរហូតគាត់សួរថាតើត្រូវធ្វើដូចអ្វីខ្លះតើត្រូវធ្វើអ្វីខ្លះឬគួរធ្វើអ្វីខ្លះដើម្បីឲ្យមានគំនិតថ្មីថ្មីធ្វើយ៉ាងម៉េចដើម្បីមានគំនិតថ្មីថ្មីបាទបងប្អូនអរគ្នាជួយឆ្លើយមើលបាទធ្វើម៉េចដើម្បីមានគំនិតថ្មីថ្មីគាត់ដឹងថាធ្វើអាជីវកម្មមួយឲ្យជោគជ័យលុះត្រាតែយើងមានគំត្រូវមានគំនិតថ្មីថ្មីអញ្ចឹងគាត់សួរថាធ្វើម៉េចលោកគ្រូជួយបញ្យល់ផងធ្វើម៉េចដើម្បីឲ្យមានគំនិតថ្មីថ្មីហ្នឹងខ្ញុំដឹងថាត្រូវមានគំនិតថ្មីហើយខ្ញុំអត់មានគំនិតថ្មីទេសួរធ្វើម៉េចបាទចម្លើយមួយបាទគឺបងប្អូនអរគ្នាត្រូវតែអានសៀវភៅស្រាវជ្រាវហើយសំខាន់បំផុតចូលរួមកម្មវិធីសិក្ខាសាលាកម្មវិធីមិនមែនចាំបាច់តែចូលរួមជាមួយនឹងខ្ញុំនោះទេកម្មវិធីសិក្ខាសាលាណាដែលមានទិសដៅមួយជំរុញផ្ដល់គំនិតឲ្យបងប្អូនអរគ្នាបាទកម្មវិធីណាក៏ដោយខ្ញុំនិយាយនេះមិនមែនគ្រាន់តែផ្សព្វផ្សាយតាក់ទាញឲ្យបងប្អូនអរគ្នាចូលជាមួយខ្ញុំទេបងប្អូនអាចអានសៀវភៅពីព្រោះកាលណាជួនកាលណាយើងអានសៀវភៅមួយក្បាលទៅយើងគំនិតចេញមកបាទចូលរួមកម្មវិធីប្រុសប្រដាល់មួយទៅគំនិតចេញមកបាទដូចថ្ងៃនេះអញ្ចឹងខ្ញុំបានចូលរួមកម្មវិធីប្រុសប្រដាល់
មួយជាមួយនឹងគ្រូមនុស្សម្ដាលបរទេសនៅឯសន្តាគារ Intercon ឯណោះហើយនៅក្នុងកម្មវិធីបណ្ដុះបណ្ដាលនេះមានគ្នាតែ12អ្នកដែលចូលរួមក្នុង12អ្នកហ្នឹងមានបរទេសមកជាច្រើនមានបងប្អូនខ្មែរយើងតែ5អ្នកតែប៉ុណ្ណោះឯង12អ្នកហ្នឹងមានខ្មែរតែ5អ្នកទេពីព្រោះតម្លៃវាថ្លៃតម្លៃវារហូតទៅដល់ $4,999 ដុល្លារឯណោះបងប្អូនជាច្រើនទៀតគឺมันមានហេតុផលគ្រប់គ្រាន់มันមានខ្លះក៏มันមានលទ្ធភាពខ្លះមានលទ្ធភាពក៏មិនដឹងថាត្រូវចូលធ្វើអីរៀនធ្វើអីដែរប៉ុន្តែខ្ញុំចាំប្រាប់បងប្អូននរគ្នាថាខ្ញុំដំបូងឡើងក៏មិនដឹងថាខ្ញុំគួរចូលឬមិនចូលដែរប៉ុន្តែនៅពេលដែលខ្ញុំសិក្សាអំពីអំពីខ្លឹមសារដែលអ្វីដែលយើងនឹងទទួលបានពីការបណ្ដុះបណ្ដាលនឹងមកនោះខ្ញុំក៏សម្រាប់ចិត្តវិនិយោគចូលរៀន4,999 ដុល្លារ crazy បាទគេថាឈួតមែនតើចំណាយលុយច្រើនម៉ងចូលរៀនប៉ុន្តែបងប្អូនដឹងទេថាដោយសារតែអ្វីដែលយើងចំណាយច្រើននឹងឯងទើបវាមានតម្លៃហើយខ្ញុំជឿថាកម្មវិធីនោះប្រកាសជាមានអ្វីដែលពិសេសដូចខ្ញុំគិតមែនបាទរយៈពេលយប់មិញមកយប់ហើយថ្ងៃនេះមកថ្ងៃពេញក្នុងមួយថ្ងៃពេញនេះគឺសិតតែអ្វីដែលខ្ញុំអត់ដឹងពីមុនមកទាំងអស់បាទអត់ដឹងពីមុនមកទាំងអស់ហើយសំខាន់បំផុតគឺខ្ញុំអត់ដឹងថាខ្ញុំអត់ដឹងទៀតបាទបងប្អូនយល់អ្វីខ្ញុំចង់និយាយទេថាជួនកាលទៅវាមានអ្វីជាច្រើនទៀតដែលបងប្អូនអរគ្នានឹងខ្ញុំអត់ដឹងមានអ្នកនៅក្នុងនោះមានអ្នកជំនួញពីបរទេសមកពីម៉ាឡេពីសិង្ហបុរីពីឥណ្ឌូនេស៊ីគាត់មកចូលរួមគាត់ហោះជាយន្តហោះពីប្រទេសគាត់មកចូលរួមដល់ប្រទេសកម្ពុជារបស់យើង4,999ដុល្លារបងប្អូនអរគ្នាមួយរៀលមួយដុល្លារទៀតគឺ5,000ដុល្លារបាត់ហើយប៉ុន្តែក្នុងរយៈពេលតែមួយយប់មិញហើយមួយព្រឹកមិញហ្នឹងគឺខ្ញុំចង់និយាយថាការចំណាយ4,999ដុល្លារស្មើស្ទើរតែ5,000ហ្នឹងគឺចំណាយទៅហ្នឹងគឺបានត្រឡប់មកវិញហ្នឹងនៅ idea នៅគំនិតដែលយើងអាចយកទៅប្រើប្រាស់ដើម្បីរកប្រាក់ចំណូលបានច្រើនជាង10 20ដង100ដងឯណោះបាទមានតែអ្នកដែលយល់ពីគោលការណ៍នៃការវិនិយោគទៅលើការអភិវឌ្ឍខ្លួនឯងនេះទេដែលគាត់ដឹងដូច្នេះហើយសំណួរបងប្អូនទាំងគ្នាសួរថាធ្វើម៉េចខ្ញុំអត់មានអីក្រៅពីបងប្អូនទាំងអស់គ្នាត្រូវស្រាវជ្រាវត្រូវអានសៀវភៅត្រូវចូលរួមកម្មវិធីសិក្ខាសាលាកម្មវិធីណាកម្មវិធីបណ្ដុះបណ្ដាលណាដែលបងប្អូនត្រូវដឹងថាកម្មវិធីណាដែលជួយឲ្យបងប្អូនទាំងគ្នានឹងមាន idea នឹងមានគំនិតនឹងមានការជំរុញនឹងមានប្រព័ន្ធជំនឿផ្លាស់ប្ដូរប្រព័ន្ធជំនឿដែលធ្វើឲ្យយើងអាចជោគជ័យទៅមួយកម្រិតទៀតហ្នឹងបាទមិនថាកម្មវិធីណានោះទេចំណុចមួយខ្ញុំចង់ជម្រាបបាទបងប្អូនទាំងគ្នារយៈពេលជាង1ទសវត្សរ៍កន្លងមកខ្ញុំធ្វើការបណ្ដុះបណ្ដាលយ៉ាងច្រើនពាក់ព័ន្ធទៅនឹងរឿងផ្នែកគំនិតបាទទោះបីកម្មវិធីណាក៏ដោយជោគជ័យទៅបានអាស្រ័យទៅដោយដំបូងបំផុតត្រូវបងប្អូនត្រូវមានផ្នែកគំនិតដោយកម្មវិធីដែលខ្ញុំចូលមួយថ្ងៃនេះថ្ងៃទី1នេះបាទដែលចំណាយ5,000ដុល្លារនេះកម្មវិធីមួយថ្ងៃនេះគឺវគ្គមួយព្រឹកឡើងនេះគឺគ្រូបណ្ដុះបណ្ដាលអត់មានតននិយាយអ្វីទាំងអស់ក្រៅតែពីរឿងការអភិវឌ្ឍផ្នែកគំនិតការផ្លាស់ប្ដូរផ្នែកគំនិត
បាទផ្លាស់ប្ដូរផ្នត់គំនិតគឺបងប្អូនសាក់គិតមើលថាមនុស្សដដែលបងប្អូនចាំចូលរួមជាមួយខ្ញុំឲ្យជួយគិតមើលឲ្យថាបងប្អូនយល់ស្របឬទេបាទបើសិនជាមនុស្សដដែលបាទបូកជាមួយនឹងយុទ្ធសាស្ត្រដដែលសុរថាតើវាទទួលបានលទ្ធផលមកយ៉ាងម៉េចដែរបាទបងប្អូនអរគុណបាទមនុស្សដដែលលទ្ធផលដដែលអឺយុទ្ធសាស្ត្រដដែលលទ្ធផលយ៉ាងម៉េចបាទលទ្ធផលមកដដែលបាទបងអរកុសលអរគុណបានដែលចូលរួមបាទមនុស្សដដែលយុទ្ធសាស្ត្រដដែលវិធីសាស្ត្រដដែលលទ្ធផលមកដដែលប៉ុន្តែមនុស្សដដែលយើងផ្លាស់ប្ដូរយុទ្ធសាស្ត្របាទផ្លាស់ប្ដូរយុទ្ធសាស្ត្រលទ្ធផលមកយ៉ាងម៉េចបាទលទ្ធផលមកប្រហែលមុនពីព្រួយពីព្រោះមនុស្សដដែលប៉ុន្តែបើសិនណាជាមនុស្សផ្សេងមនុស្សម្នាក់នេះផ្សេងបូកនឹងយុទ្ធសាស្ត្រផ្សេងផ្លាស់ប្ដូរយុទ្ធសាស្ត្រផ្សេងលទ្ធផលមកយ៉ាងម៉េចបាទផ្សេងពីព្រោះអីមនុស្សផ្សេងមានន័យថាម៉េចមានន័យថាអ្នកផ្សេងមកទេបាទមិនចាំបាច់ទេគឺបុគ្គលម្នាក់នេះផ្លាស់ប្ដូរអ្វីដែលយើងផ្លាស់ប្ដូរគឺផ្លាស់ប្ដូរ mindset ផ្លាស់ប្ដូរការមើលការគិតបាទផ្លាស់ប្ដូរអ្វីដែលជាទស្សនវិស័យរបស់យើងបើគំនិតអានេះឯងយើងខ្ញុំមើលឃើញថាជុំ5000ដុល្លារ3ថ្ងៃស្ទើរតែមួយថ្ងៃពេញព្រឹកមិញហ្នឹងស្ទើរតែមួយថ្ងៃពេញតែម្ដងហ្នឹងគឺគាត់បើគំនិតផ្លាស់ប្ដូរការគិតរបស់យើងបាទគាត់ផ្លាស់ប្ដូរការគិតរបស់យើងហើយចំណុចមួយដែលខ្ញុំមុនចូលដល់សំណួរបន្ទាប់ទៀតខ្ញុំចង់ចែកចាយដែរដែលថាបងប្អូនអាចវាពាក់ព័ន្ធទៅនឹងរឿងថាការបើគំនិតហ្នឹងបាទនៅក្នុងកម្មវិធីបណ្ដុះបណ្ដាលរបស់ខ្ញុំជាច្រើនខ្ញុំតែងតែបណ្ដុះបណ្ដាលដែលខ្ញុំជំនាញជាងគេបំផុតហ្នឹងគឺអ្វីក៏ដោយដែលបងប្អូនទៅធ្វើមិនថា real estate មិនថា sell មិនថាអាជីវកម្មមិនថាតំណែងតំណងក្នុងក្រុមគ្រួសារដំបូងបំផុតគឺបងប្អូនត្រូវមានអាផ្នែកគំនិតដែលវាស៊ីគ្នាជាមួយនឹងអ្វីដែលបងប្អូនអរគ្នាធ្វើហ្នឹងឯងអឺចំណុចមួយដែលខ្ញុំចង់ចែកចាយជូនដល់បងប្អូនអរគ្នាបាទឧទាហរណ៍ថាអឺដូចកាលពីសម័យមុនដែលយើងប្រើអឺយើងហៅថាទូរស័ព្ទកាលពីសម័យមុនទូរស័ព្ទបងប្អូនអរគ្នាដែលនឹកឃើញទេកាលបើសិនជាបងប្អូននៅចាំកាលពីជំនាន់មុនទូរស័ព្ទដែលយើងប្រើក្នុងការទូរស័ព្ទតំណាក់តំណងពីមនុស្សម្នាក់ទៅមនុស្សម្នាក់ទូរស័ព្ទដែលយើងប្រើនេះគឺយើងប្រើទូរស័ព្ទតរតែមានខ្សែបាទមានខ្សែអូសទៅដល់ណាយើងអាចនិយាយឆ្លងឆ្លើយគ្នាដល់នឹងបានយើងតរតែមានខ្សែបានយើងហៅថាទូរស័ព្ទបានបាទហើយបងប្អូនអរគ្នានឹងខ្ញុំនិងអ្នកដទៃទៀតលើពិភពលោកនេះដែលនឹកឃើញនេះថាទូរស័ព្ទយើងនឹងដល់ថ្ងៃណាមួយហ្នឹងដែលទូរស័ព្ទហ្នឹងគឺវាអត់មានខ្សែទេបាទទោះបីតែពេលនោះគឺមានគេប្រាប់ថាទូរស័ព្ទថ្ងៃអនាគតហ្នឹងនឹងអត់ខ្សែក៏ដោយក៏បងប្អូនអរគ្នានឹងខ្ញុំយើងមិនជឿទេពីព្រោះវាអត់ logic សោះពីព្រោះតើតើវាមានខ្សែទៀងទៅទើបយើងអាចគិតថាយើងនិយាយទៅអាសម្លេងរបស់យើងឬមួយក៏រូបភាពរបស់យើងបញ្ជូនតាមខ្សែហ្នឹងប៉ុន្តែយើងអត់អាចគិតទេថាមកដល់ពេលនេះអាទូរស័ព្ទអីទាំងអស់ហ្នឹងវាคล้ายទៅជារឿងមួយហួសសម័យទៅហើយឥឡូវនេះអ្វីនៅលើអឺនៅក្នុងទូរស័ព្ទមួយនេះប៉ុណ្ណេះគឺមានអ្វីគ្រប់យ៉ាងអស់ហើយអត់មានខ្សែទេបាទមានទាំងរូបភាពមានទាំងសម្លេងមានទាំងហ្គេមមានទាំងអីទាំងអស់អានេះដែលយើងពិបាកនឹងជឿតែថ្
្វើម៉េចឥឡូវនេះយើងឃើញជាក់ស្ដែងកន្លែងហ្នឹងបាទប៉ុន្តែមានតែអ្នកដែលគាត់អាចសម័យមើលគាត់មានការផ្លាស់ប្ដូរបាទផ្លាស់ប្ដូរនៅអាទស្សនៈផ្លាស់ប្ដូរនៅការគិតផ្លាស់ប្ដូរនៅអារម្មណ៍របស់គាត់បាទផ្នែកគំនិតរបស់គាត់ទើបគាត់មានការរីកចម្រើនទៅលឿនជាងបងប្អូនរបស់គ្នានឹងខ្ញុំនឹងឯងអឺគ្រូបដោះបដាលដែលខ្ញុំចូលរួមជាមួយគាត់ជនជាតិម៉ាឡេគាត់ចែកចាយថាពីមុនគេមានទស្សនៈថាអឺគាត់គេមានទស្សនៈថាត្រីដែលធំនៅក្នុងការធ្វើអាជីវកម្មណាបងប្អូនអ្នកគ្នាកងក្នុងការវិនិយោគឯងខ្ញុំស្ដាប់គាត់ខ្ញុំមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងគាត់ថាគេមានទស្សនៈថាត្រីធំវាស៊ីត្រីតូចបាទហើយឥឡូវនេះមានបងប្អូនអ្នកធ្វើជំនួញរបស់យើងនៅក្នុងស្រុកខ្មែរយើងនិងនៅលើពិភពលោកដទៃទៀតក៏គេយល់ដូចគ្នាយ៉ាងថាបងប្អូនត្រាប់ឮបាទអាត្រីធំវាស៊ីអាត្រីតូចបាទអញ្ចឹងនៅក្នុងការធ្វើជំនួញអាធំស៊ីអាតូចហើយអាធំជាងគេនោះនឹងស៊ីអាធំបន្ទាប់មកហ្នឹងចឹងទស្សនៈរបស់គេនិយាយបែបហ្នឹងប៉ុន្តែសម័យឥឡូវនេះវាមានការផ្លាស់ប្ដូរអញ្ចឹងនៅពេលដែលយើងផ្លាស់ប្ដូរទស្សនៈបាទសម័យឥឡូវនេះមានការផ្លាស់ប្ដូរលែងអាធំស៊ីអាតូចទៀតហើយអាលឿនស៊ីអាយឺតវិញបាទសូមបងប្អូនចងចាំហ្នឹងអាត្រីលឿនស៊ីអាត្រីយឺតវិញអានេះជាទស្សនៈប៉ុន្តែនៅពេលដែលខ្ញុំចូលរួមកម្មវិធីប្រដោះប្រដាលមួយថ្ងៃព្រឹកមិញនេះគ្រូបង្វឹកដែលជាជនជាតិម៉ាឡេគាត់និយាយកម្មវិធីហ្នឹងពាក់ព័ន្ធទៅនឹងរឿងវិនិយោគរឿងការបង្វិលដើមទុនរឿងការដឹកនាំជំនួញរឿងការធ្វើម៉េចរៀបចំប្រព័ន្ធអាជីវកម្មរបស់ក្រុមហ៊ុនមួយនេះដើម្បីឲ្យអាចឡើងទៅយើងអាចបញ្ចូលទៅក្នុងទីផ្សារភាគហ៊ុនបានដែលវាអាចបំលែងពីអាជីវកម្មធម្មតាឲ្យទៅជាអាជីវកម្មដែលមានលុយរាប់លានអាចចូលដល់កោតដុល្លារដូចជាក្រុមហ៊ុន Checkma Alibaba ដូចជា Facebook ដូចជា Microsoft ជាដើមបាទអញ្ចឹងធ្វើម៉េចដែលអាចបំលែងក្រុមហ៊ុនធម្មតាមួយនេះឲ្យទៅជាក្រុមហ៊ុនមួយដែលអាចមានស្តង់ដាចុះបញ្ជីនៅក្នុងទីផ្សារភាគហ៊ុនបាននោះអញ្ចឹងគេមានយុទ្ធសាស្ត្រមានយន្តការរបស់គេដែលខ្ញុំថាការចំណាយរបស់ខ្ញុំ5000ដុល្លារនេះអត់ខាតទេប៉ុន្តែគាត់បានចែងថាគាត់បាននិយាយចែកឆ្លាយជាមួយនឹងក្រុមសិក្ខាកាម12នាក់ហ្នឹងថាពីមុនត្រីធំស៊ីត្រីតូចហួសសម័យហើយហើយអាលឿនស៊ីអាយឺតនេះក៏ហួសសម័យដែរឥឡូវហ្នឹងគាត់បានប្រាប់អញ្ចឹងអ្វីដែលរំភើបបំផុតនោះគឺថាឥឡូវនេះវាចូលដល់សម័យមួយតែបងប្អូនអរគ្នានិងខ្ញុំយើងអាចទំតលឺយើងអាចស្ទើរតែមិនជឿទេអាហ្នឹងឥឡូវចូលដល់សម័យមួយគឺអាតូចស៊ីអាធំវិញអាតូចអាចស៊ីអាត្រីធំបាននៅពេលណាបងប្អូនអរគ្នានិងខ្ញុំយើងមានគំនិតយើងដឹងអំពីប្រព័ន្ធដឹងអំពីយន្តការនៃការវិនិយោគយន្តការនៃការរៀបចំក្រុមហ៊ុនមួយដែលអាចបាទដែលអាចចូលរួមជាមួយនឹងក្រុមហ៊ុនធំដើម្បីនាំឲ្យទៅចូលទីផ្សារពីហ៊ុនបាននោះអានេះដែលខ្ញុំចង់និយាយថា
ធ្វើម៉េចគឺបងប្អូនទាំងអស់គ្នានិងខ្ញុំយើងមិនអាចនៅតែដដែលបាននោះទេកាលណាយើងនៅតែដដែលយើងនៅស្ងៀមយើងមិនបន្តអភិវឌ្ឍខ្លួនឯងជាពិសេសអភិវឌ្ឍផ្នែកគំនិតហ្នឹងបើសិនជាយើងមិនបន្តអភិវឌ្ឍផ្នែកគំនិតទេមិនមែនយើងនៅដដែលទេយើងដើរថយក្រោយសូមបងប្អូនចងចាំកន្លែងហ្នឹងមិនបន្តអភិវឌ្ឍមិនបន្តពង្រីកសក្តានុពលរបស់យើងទេមិនមែនយើងនៅដដែលទេយើងដើរថយក្រោយពីពួកគេទៅមុខបាទគេទៅមុខអញ្ចឹងវាមានការផ្លាស់ប្ដូរពីមួយជំនាន់ទៅមួយជំនាន់ពីមួយដំណាក់កាលទៅមួយដំណាក់កាលពីមួយនិន្នាការទៅមួយនិន្នាការនៅក្នុងការធ្វើការធ្វើអ្វីមួយក៏ដោយការធ្វើអាជីវកម្មការធ្វើការវិនិយោគការរបៀបប្រើប្រាស់ដើមទុនផ្សេងៗនោះវាមានអីដែលថ្មីដូចនេះហើយគឺតាក់ទងទៅនឹងសំណួរដែលថាសួរថាថ្មីដើម្បីឲ្យយើងមានគំនិតថ្មីថ្មីនៅបងប្អូនបន្តវិនិយោគទៅលើការអានសិភៅស្រាវជ្រាវចូលរួមកម្មវិធីប្រដបដាទោះបីកម្មវិធីប្រដបដានឹងតម្លៃយ៉ាងម៉េចក៏ដោយបើសិនណាជាបងប្អូនអ្នកនេះអាចលៃលោកចូលរួមបានខ្ញុំលើកទឹកចិត្តឲ្យបងប្អូនអ្នកនេះចូលរួមពីព្រោះបងប្អូនជួនកាលបងប្អូនរយៈពេល2ថ្ងៃទៅ3ថ្ងៃហ្នឹងបងប្អូនចេញមកវិញបងប្អូនអាចទទួលបានតែមួយគំនិតណានោះតែប៉ុណ្ណោះបាទតែផ្លាស់ប្ដូរតែមួយជំនឿណានោះតែប៉ុណ្ណោះឬមួយក៏ក្រំតែផ្លាស់ប្ដូរប្រព័ន្ធជំនឿឬប្រព័ន្ធតម្លៃមួយណានោះតែប្រោះធ្វើឲ្យបងប្អូនអរនេះខ្ញុំអាចយើងអាចទៅមួយកម្រិតទៀតដែលយើងអាចរកចំណូលបានគុណ2គុណ3គុណ10ក៏ថាបានដែរបាទនេះជាតកតងទៅនឹងសំណួររបស់បងប្អូនប្រិយមិត្តរបស់យើងឈ្មោះនីសុខារីឯសំណួរទី4ថ្ងៃនេះគឺសិតតែជាសំណួរដែលសំណួរចម្ងល់ដែលល្អល្អដែលគាត់បានសួរមកប្រិយមិត្តរបស់យើងឈ្មោះលីនដាបាទប្រិយមិត្តរបស់យើងឈ្មោះលីនដាគាត់សួរថាតកតងទៅនឹងប្រព័ន្ធតម្លៃបាទតកតងទៅនឹងប្រព័ន្ធតម្លៃគាត់សួរថាការប្រសិនបើការឲ្យតម្លៃមិនដូចគ្នាបាទប្រសិនការឲ្យតម្លៃឲ្យតម្លៃមិនដូចគ្នាវាអាចនាំឲ្យបង្កឲ្យមានបញ្ហាដោយសារការមិនយល់ពីគ្នាបាទហ្នឹងត្រឹមត្រូវគាត់យល់អញ្ចឹងគាត់សួរថាតើត្រូវធ្វើបែបណាដើម្បីបញ្ជាក់ពីបញ្ហាហ្នឹងកាលណាការឲ្យតម្លៃមិនដូចគ្នានាំឲ្យអាចបង្កបញ្ហាដោយសារមិនយល់ពីគ្នាបាទសួរថាតើត្រូវធ្វើបែបណាដើម្បីបញ្ជាក់ពីបញ្ហាហ្នឹងត្រូវធ្វើបែបណាដូច្នេះសំខាន់បំផុតបើសិនណាជាបុគ្គលយើងម្នាក់ម្នាក់ខ្ញុំមិននិយាយពីដៃគូរបស់យើងនោះទេពីព្រោះជួនកាលបងប្អូនអរគ្នានិងបងប្អូនអរគ្នាដែលចូលរួមមកនេះហើយជិតធ្លាប់ចូលរួមកម្មវិធីប្រដស្សប្រដាលជាមួយខ្ញុំនេះបងប្អូនអរគ្នាមានយើងហៅថាយើងបានធ្វើការវឹកហាត់មានសមត្ថភាពទៅមុខមួយកម្រិតអញ្ចឹងយើងមានការយល់ដឹងមួយកម្រិតដែលយើងត្រូវសំខាន់បំផុតគឺយើងត្រូវអភិវឌ្ឍខ្លួនឯងបាទដើម្បីទប់ទល់ជាមួយនឹងស្ថានភាពអ្វីដែលកើតឡើងនៅខាងក្រៅអញ្ចឹងនៅពេលដែលបងប្អូនយល់ថាមនុស្សយើងដំណើរការដោយផ្នែកគំនិតរីឯផ្នែកគំនិតមានប្រព័ន្ធចំនួនប្រព័ន្ធតម្លៃអញ្ចឹងបងប្អូនត្រូវដឹងថាមនុស្សម្នាក់ម្នាក់មានប្រព័ន្ធចំនួនប្រព័ន្ធតម្លៃដែលកំណត់ពីអតីតកាលមកនោះគឺមិនដូចគ្នាបងប្អូនត្រូវយល់ហើយបងប្អូនត្រូវទទួលស្គាល់បែបហ្នឹងនេះឯងដែលខ្ញុំហៅថាជាចិត្តសាស្ត្ររបស់មនុស្សយើងរស់នៅបែបហ្នឹងហើយបងប្អូនត្រូវយល់ត្រូវទទួលស្គាល់បែបហ្នឹង
ចឹងនៅពេលដែលគាត់គិតមិនដូចយើងនៅពេលដែលគាត់មានប្រព័ន្ធតម្លៃមិនដូចយើងគឺយើងច្រើនតែមានប្រតិកម្មតបតទៅវិញដោយក្នុងលក្ខណៈយើងមិនសប្បាយចិត្តគាត់ធ្វើអីមិនដូចចិត្តយើងយើងមានទំនោរទៅរកការដែលយើងវាតម្លៃថាគាត់ធ្វើខុសគាត់ធ្វើមិនត្រូវគាត់អញ្ចេះគាត់អញ្ចោះធ្វើឲ្យយើងមិនសប្បាយចិត្តអានឹងដែលជាបញ្ហាកន្លងមកប៉ុន្តែបើសិនណាជាប្អូនលីនដាយល់អ្វីដែលខ្ញុំកំពុងចែកចាយនេះគឺថាយើងត្រូវយល់ថាមនុស្សបែបហ្នឹងដូច្នេះប្អូនត្រូវទទួលស្គាល់ថាគាត់មិនខុសនោះទេដោយសារតែប្រព័ន្ធតម្លៃប្រព័ន្ធជំនឿគាត់បែបហ្នឹងទេទើបធ្វើឲ្យគាត់សម្រេចចិត្តគាត់មានអារម្មណ៍គាត់គិតបែបហ្នឹងអញ្ចឹងយើងត្រូវទទួលស្គាល់បាទខ្ញុំប្រើពាក្យថាទទួលស្គាល់បាទត្រូវទទួលស្គាល់កុំអ្វីដែលជាបញ្ហានោះមិនមែនគាត់ទេយើងទេសូមអរគុណចង់ចាំកន្លែងហ្នឹងអ្វីដែលជាបញ្ហាមិនមែនគាត់ទេគឺយើងបញ្ហាគឺថាយើងចង់ឲ្យគាត់ធ្វើដូចអ្វីដែលយើងគិតអញ្ចឹងដល់ពេលដែលគាត់មិនធ្វើដូចអ្វីដែលយើងគិតវាបញ្ហាវាធ្វើឲ្យយើងមិនសប្បាយចិត្តធ្វើឲ្យយើងមួម៉ៅធ្វើឲ្យយើងខឹងធ្វើឲ្យយើងមិនចុះសំឡងហើយអ្វីដែលយើងហៅថាបញ្ហាបាទបញ្ហាមិនមែនគេទេបញ្ហាគឺខ្លួនឯងបាទសូមបងប្អូនចងចាំម្ល៉េះបញ្ហាគឺខ្លួនឯងមិនមែនគេទេគឺខ្លួនឯងទេពីព្រោះយើងប្រទៀងគេឲ្យមកធ្វើដូចយើងហើយប្រទៀងគេឲ្យធ្វើដូចយើងឲ្យគិតដូចយើងឲ្យមានអារម្មណ៍ដូចយើងមិនបើមនុស្សពីរផ្សេងគ្នាបើប្រព័ន្ធតម្លៃគេផ្សេងគ្នាហើយអ្វីដែលគេធ្វើនោះមិនមែនគេធ្វើនឹងខុសនោះទេគេមិនមែនធ្វើខុសនោះទេគេធ្វើត្រូវទៅតាមអារម្មណ៍របស់គេគេធ្វើត្រូវទៅតាមប្រព័ន្ធជំនឿរបស់គេអញ្ចឹងអ្វីដែលបងប្អូនទាំងនេះនឹងខ្ញុំយើងត្រូវធ្វើយើងត្រូវរៀនទទួលស្គាល់រៀនឲ្យតម្លៃនៅអ្វីដែលគេអ្នកដទៃគេឲ្យតម្លៃហ្នឹងរៀនមើលរៀនយើងហៅថាប្រើពាក្យសរុបមកគឺរៀនទទួលស្គាល់តែម្ដងបាទទទួលស្គាល់ថាខ្ញុំមិនដូចបងប្អូនទាំងនេះខ្ញុំមិនដូចបងប្អូនទាំងនេះបងប្អូនទាំងនេះមិនដូចខ្ញុំយើងទទួលស្គាល់គ្នាអញ្ចឹងហើយចឹងនៅពេលដែលយើងទទួលស្គាល់គ្នារៀងៗខ្លួននេះអញ្ចឹងយើងអត់ប្រទៀងប្រទង់គ្នាមកកន្លងមកដែលអ្វីដែលយើងហៅបញ្ហាគឺដោយសារតែខ្ញុំចង់ឲ្យបងប្អូនទាំងនេះដូចខ្ញុំហើយបើនៅពេលដែលបងប្អូនមិនដូចខ្ញុំគឺខ្ញុំខឹងហើយបើបងប្អូនទាំងនេះចង់ឲ្យខ្ញុំដូចអ្នកទាំងនេះហើយនៅពេលដែលខ្ញុំធ្វើអីមិនដូចអ្នកទាំងនេះអ្នកទាំងនេះខឹងខ្ញុំមិនចូលចិត្តខ្ញុំយើងអត់ចូលចិត្តគ្នាហើយយើងហៅថាបញ្ហាតែដល់ពេលបងប្អូនយល់ពីចិត្តសាស្ត្រយល់ពីអ្វីដែលមនុស្សយើងជានរណានេះដែលខ្ញុំបកស្រាយមកជាច្រើនវគ្គកន្លងមកនេះពីប្រព័ន្ធចិត្តសាស្ត្រពីអ្វីដែលជាកត្តាកំណត់ឲ្យមនុស្សយើងមានប្រព័ន្ធចិត្តសាស្ត្រខុសគ្នានេះគឺមានកត្តា3យ៉ាងបងប្អូននៅចាំទី1គឺ Zen ទី2គឺការចិញ្ចឹមបីបាច់ពីអតីតកាលហើយទី4ហើយទី3នេះគឺបរិស្ថានសង្គមដែលរស់នៅនេះកត្តា3ហ្នឹងគឺធ្វើឲ្យមនុស្សមានភាពផ្សេងគ្នាបាទហើយដល់ពេលមនុស្សខ្ញុំអតីតកាលរបស់ខ្ញុំផ្សេងការចិញ្ចឹមបីបាច់ពីកុមារភាពរបស់ខ្ញុំផ្សេងខ្ញុំមានប្រវត្តិក្រុមគ្រួសារមកផ្សេងហើយបងប្អូនផ្សេងពីខ្ញុំអញ្ចឹងយើងត្រូវផ្សេងគ្នាតែកន្លងមកគឺខ្ញុំនិយាយឡើងវិញថាកន្លងមកគឺយើងអាស្រ័យតរៃបងប្អូនមិនធ្វើដូចខ្ញុំមិនចូលចិត្តបងប្អូនទាំងនេះខ្ញុំមិនធ្វើដូចបងប្អូនទាំងនេះបងប្អូនអត់ចូលចិត្តខ្ញុំនិយាយចុះនិយាយឡើងប្រកែកគ្នាអត់ត្រូវគឺយើងហៅថាបញ្ហាតែឥឡូវពីថ្ងៃឥឡូវនេះទៅនេះនៅពេលដែលបងប្អូនទាំងនេះយល់ពីប្រព័ន្ធតម្លៃបាទប្រព័ន្ធតម្លៃប្រព័ន្ធចិត្តសាស្ត្រប្រព័ន្ធជំនឿនឹងឯងហើយបើសិនជាថ្ងៃក្រោយនៅក្នុងពេលឆាប់ឆាប់ខាងមុខនេះបើសិនជាខ្ញុំមានកម្មវិធីប្រដបដាលពាក់ព័ន្ធជាមួយនឹងកន្លែងហ្នឹងប្រព័ន្ធជំនឿកន្លែងហ្នឹងគឺសូមលើកទឹកចិត្តឲ្យបងប្អូនអរគ្នា
ចូលរួមបាទសំខាន់បំផុតគឺសរុបមកវិញគឺនៅលើការអភិវឌ្ឍខ្លួនឯងនេះបងប្អូនអរគុណសរុបមកវិញណានៅពេលដែលយើងមានការរឹងប៉ឹងអញ្ចឹងដូចយើងចាក់វ៉ាសាំងការពារខ្លួនឯងអញ្ចឹងយើងចាក់វ៉ាសាំងការពារខ្លួនយើងប្រព័ន្ធការពាររាងកាយរបស់យើងរឹងប៉ឹងយើងមានផ្នត់គំនិតរបស់យើងរឹងប៉ឹងផ្នត់គំនិតរបស់យើងមុតស្រួចបាទនៅពេលហ្នឹងយើងអាចទំនាក់ទំនងជាមួយនឹងមនុស្សផ្សេងផ្សេងគ្នាបានទំនាក់ទំនងជាមួយអ្នកដែលមានប្រព័ន្ធជំនឿប្រព័ន្ធតម្លៃផ្សេងផ្សេងគ្នាបានហើយនៅក្នុងសង្គមរបស់យើងនឹងអញ្ចឹងសូម្បីតែរវាងឪពុកម្ដាយបងប្អូនជាមួយគ្នានឹងដែលកើតឡើងពីឪពុកម្ដាយតែមួយនោះក៏យើងមានប្រព័ន្ធជំនឿផ្សេងផ្សេងគ្នាដែរណាបាទប្រព័ន្ធតម្លៃផ្សេងផ្សេងគ្នាដែរណាហើយសំខាន់អាប្រព័ន្ធជំនឿប្រព័ន្ធតម្លៃនេះដែលយើងអាចយកទៅប្រើប្រាស់និងអនុវត្តនៅក្នុងទំនាក់ទំនងប្តីប្រពន្ធផងដែរអញ្ចឹងប្តីប្រពន្ធមនុស្សពីរនាក់មួយស្រីមួយប្រុសប្រព័ន្ធជំនឿប្រព័ន្ធតម្លៃផ្សេងគ្នាដូចគ្នាអញ្ចឹងដែរអញ្ចឹងកាលណាបងប្អូនមិនយល់ពីកន្លែងនេះទេទើបទំនាក់ទំនងក្រុមគ្រួសារប្តីប្រពន្ធរបស់យើងនឹងមិនចុះសម្រុងនោះគឺមិនចុះសម្រុងសូមអធិស្ឋានបាទសូមអធិស្ឋានបងប្អូនអរគុណមានទូរស័ព្ទមកពីព្រោះខ្ញុំប្រើស៊ីម2ដែលយើងទៅមានគេទូរស័ព្ទមកពីក្រៅសូមអធិស្ឋានផងនៅភាពរអារោនេះឯងបាទអញ្ចឹងនេះដែលខ្ញុំចង់ចែកចាយជូនដល់បងប្អូនអរគុណបាទក្នុងរាត្រីនេះសូមអធិស្ឋានបងប្អូនអរគុណផងដែរដោយសារមានទូរស័ព្ទមករំខានហើយទូរស័ព្ទអំបញ្ញមិញនេះគឺមកពីប្រទេសម៉ាឡេគាត់ទូរស័ព្ទមកតំណាក់តំណងពីរឿងអាជីវកម្មដូច្នេះនៅក្នុងរាត្រីនេះគឺខ្ញុំសូមអធិស្ឋានហើយសូមអនុញ្ញាតក្នុងការបញ្ចប់នៅការសន្ទនាជាមួយនឹងបងប្អូនអស់គ្នានៅក្នុងកម្មវិធី Sim Dara Live One Idea Can Change Your Life នៅរាត្រីថ្ងៃនេះបាទហើយសូមបងប្អូនអស់គ្នារងចាំចូលរួមជាមួយខ្ញុំជាថ្មីម្សាទៀតនៅថ្ងៃអាទិត្យខាងមុខនេះវេលាម៉ោង9ដដែលបាទដូច្នេះសូមសុបិនល្អគ្រប់គ្នាហើយថ្ងៃស្អែកជាថ្ងៃមួយដែលបងប្អូនទាំងគ្នាអាចយកទស្សនៈគោលការណ៍និងការជំរុញទឹកចិត្តនិងការបំផុសគំនិតរបស់ខ្ញុំនៅក្នុងរាត្រីនេះយកទៅប្រើប្រាស់យកទៅធ្វើឲ្យមានការផ្លាស់ប្ដូរបាទនៅក្នុងជីវិតការងារអាជីវកម្មរបស់បងប្អូនទាំងគ្នាបាទសូមជូនពរបងប្អូនទាំងគ្នាឲ្យទទួលបានជោគជ័យទៅមួយកម្រិតទៀតបាទខ្ញុំ